love you, holiday. I love you, oh. បាយហ្មងបាយហ្មងហ្មងបាយហ្មងមកតាមខ្លួនណាមកតាមខ្លួនណាខ្លួនឆ្ងាញ់ទេអើយបាយហ្មងបាយបាយទៅទៀតអត់ចាញ់ទៅទៀត